Hello សួស្តីអូខេតោះថ្ងៃនេះខ្ញុំមានកម្មវិធីថ្មីមួយទៀតហើយដើម្បីបង្ហាញដល់បងប្អូនបងប្អូនអរគុណអូខេតោះកម្មវិធីហ្នឹងគឺងាយស្រួលគ្រាន់តែយើងកាប់ដៃនៅលើអេក្រង់គឺវាបើកកម្មវិធីឲ្យយើងស្រាប់អូខេឥឡូវខ្ញុំកាប់ដៃតែម្ដងគឺបើក YouTube ស្មើបងប្អូនអរគុណឃើញទេឡើងមែនតើហើយបើសិនជាកាប់ពីរដងគឺខ្ញុំបើកខ្ញុំ select នៅលើកម្មវិធី Map របស់ Google ណាសារលឿនពេកនេះគឺ IP ដងគឺបើកកម្មវិធី map ហើយបើសិនជាខ្ញុំគ្រាន់តែដាក់នៅលើវាឲ្យជាប់នៅលើពីមុខហ្នឹងគឺវាបើក Play Store ឲ្យមកតែយើងយូរតិចគឺបើក Play Store កម្មវិធីដែលបើកហ្នឹងយើងអាចកំណត់បានថាវាបើកនៅលើមួយណាមួយណាដែលយើងចង់ប្រើជាញឹកញាប់អញ្ចឹងណាអូឥឡូវយើងចាប់ផ្ដើមទៅ download ហើយនឹងពីរបៀបប្រើប្រាស់របស់វាអូខេឥឡូវចូលទៅក្នុង Play Store មកបងប្អូនអាចវាយពាក្យវាយពាក្យតាមខ្ញុំក៏បាននេះ Hovering Control Free ចូលនៅលើនឹងមកហើយជួយយើង install ដំណើរវាមកបើវាកម្មវិធី Symmetry ទៅ3មេទេអញ្ចឹងការដំណើរគឺប្រើរយៈពេលលឿនហើយការប្រើប្រាស់របស់វាក៏ស្រួលឥឡូវខ្ញុំកំពុងតែ download អូខេឥឡូវខ្ញុំកំពុងតែឡើងហើយយើងអាចចាំរៀនតិចទេអូខេឥឡូវយើង download បានហើយបងប្អូនចូលក្នុងកម្មវិធីនេះនេះកម្មវិធី download បានហើយវាលើនៅឡើងខ្ញុំចុចនៅលើវាមកហើយណៃកន្លែងនេះយើងអាចបែកចាញ់ក៏បានដែរនេះកន្លែង hover hall កន្លែងហ្នឹងគឺសម្រាប់ដែលយើងដាក់ឲ្យជាប់ចែកដាក់ជាប់វាបើកលើកម្មវិធីមួយណាឥឡូវខ្ញុំបើកចុចនៅលើពេលថា off មកហើយយើង select នៅលើ app មួយណាដែលយើងចង់បើកឥឡូវចំពោះ hall ហ្នឹងខ្ញុំបើកនៅលើ Play Store អូខេហើយចុច PS2 ចឹងមកហើយ PS slide 1នេះយើងសម្រាប់យើងគ្រៀមម្ដងអញ្ចឹងយើងចុចទៀតថា off ឲ្យចេញសញ្ញាពី on ហើយយើងឈប់ app យើងចុច app ណាកម្មវិធីមួយណាដែលយើងចង់បើកឥឡូវឲ្យគ្រៀមម្ដងហ្នឹងយើងបើកនៅលើ YouTube ហើយយើងចុចពាក្យនេះអានេះ on នេះសម្រាប់ YouTube ហើយឥឡូវយើងពាក្យ slide twice ហើយនេះគឺយើងគ្រៀមពីរដងគ្រៀមពីរដងយើង select នៅលើ map map មួយណា mapនេះពាក្យនេះតែញ៉ាឥឡូវនិយាយពាក្យ map on មួយហើយនេះមួយទៀត on ទាំងពីរហើយកន្លែង Play Store កន្លែងយើង hold ហ្នឹងក៏ on ដែរហើយយើង complete នេះដូចយើងចូលទៅកន្លែងមិញយើង allow ទាំងអស់មកចូលអញ្ចឹងហើយ setting តោះចេញពី allow ហ្នឹងបងចូល allowបងប្អូនចូលឡូវាមកសិនវាអត់ចាញ់ទេក៏អត់អីដែរអូខេហើយបន្ទាប់មកយើងចូលទៅហូមធម្មតាយើងចុចនេះកន្លែងហូមនេះយើងចុចអាហ្នឹងមកវាចាប់ដើមនេះ hovering control free នឹងវាចាប់ដើមបើកហើយអញ្ចឹងបើយើងខ້ອຍក្រោយវាមកបើយើងសិនយើងចង់ប្រើប្រាស់វាយើងគាត់នៅអោចជាមួយមក
នេះវាចាប់ផ្ដើមអូខ្លែន YouTube បើកលើ YouTube ឥឡូវខ្ញុំគៀបវា2ដងឲ្យរៀងងាប់តិចវានឹងបើកនៅលើMap នេះអូខេហើយបើសិនជាយើងចុចនៅហូននៅលើវាជាប់ចាស់អញ្ចឹងចាំយើងចាំវាបន្តិចវានឹងបើកនេះអូខេទៅកាន់ Play Store អញ្ចឹងណាពេលខ្លះយើងខ្ជិលនឹងរកកម្មវិធីគាត់ថាដូចថាចង់បើក YouTube អីវាងាយស្រួលវាលឿនយើងគាត់ថាក៏វាម្ដងមកពីទៀតនឹងថាវាបើក YouTube ឲ្យគឺកម្មវិធីឡយមែនតើនេះជាភាពងាយស្រួលមួយសម្រាប់បងប្អូនដែលគាត់ខ្ជិលនឹងអស់រកកម្មវិធីអញ្ចឹងយើងក៏វាតែម្ដងមកឬក៏ពីរដងតាមចំណងជារួមទៅយើងអាចសរសេរ App ចង់បើកកម្មវិធីមួយណាបានដូចគ្នាយើងចូលមកកន្លែងកម្មវិធីហ្នឹងមកហើយយើងនេះយើងសរសេរកន្លែងនេះនៅហើយយើងចុចនេះឈូហ្វាឈូអេបឡៃហ្នឹងអញ្ចឹងចុចនៅលើហ្នឹងមកវាឲ្យយើងរើសកម្មវិធីមួយណាដែលយើងចង់ដាក់អាប់ពេលដែលយើងគឺវាដៃហ៎ហើយបងប្អូនយល់ហ្នឹងពួកខ្ញុំសិនបងប្អូនយល់អាចខាមើលសារដើមវិញណាហើយបើសិនជាបងប្អូនចង់បិទកម្មវិធីហ្នឹងកុំឲ្យវាអស់ដៃទៅដៅយើងចុចខ្វាយមួយនេះមកគឺបិទហើយយើងចង់ start ចាប់ដើមសោះថ្មីយើងចុចអាហ្នឹងមកគឺ start ចាប់ដើមអញ្ចឹងយើងអាចប្រើកម្មវិធីហ្នឹងបានហើយអូខេខ្ញុំមានប៉ុណ្ណឹងសម្រាប់កម្មវិធីមួយហ្នឹងអូខេអរគុណបាយបាយ